ពុំមានអង្គការសង្គមស៊ីវិលណាមួយអះអាងឲ្យបានច្បាស់ថាតើសពថ្ងៃប្រជាជនខ្មែរកម្ពុជាក្រោមពួកគេរស់នៅក្នុងស្ថានភាពបែបណានៅលើទឹកដីនៃប្រទេសវៀតណាម តាមការឲ្យដឹងរបស់ប្រជាជនខ្មែរក្រោមមួយចំនួនដែលបានមករស់នៅរាជធានីភ្នំពេញបានបញ្ចេញមតិថាខ្ញុំយើងអត់មានដីទឹកខ្សែចំការនោះហួរតែមកខ្លួនមកខ្លួនកົບប្រហមហ្នឹងហើយលក់ដូរអត់បានការគោរពនៅពិធីបុណ្យប្រពៃណីជាតិរបស់ជនជាតិខ្មែរយើងនៅក្នុងប្រទេសវៀតណាមតាមដែលខ្ញុំដឹងបានគឺថាដូចនៅក្នុងប្រទេសកម្ពុជាដែរ ក្នុងនោះមានពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិរបស់ជនជាតិខ្មែរពិធីបុណ្យអបអបសុភាពប្រខែពិធីបុណ្យអ៊ុំទូកហើយរដ្ឋាភិបាលវៀតណាមនឹងមានកម្មវិធីទូរទស្សន៍សម្រាប់ឲ្យកម្មវិធីរបស់ពិធីបុណ្យរបស់ជនជាតិខ្មែរនៅវៀតណាមហើយអាជ្ញាធរក៏ដូចជាប្រជាជនវៀតណាម បានចូលរួមយ៉ាងកកកនៅកិច្ចរដ្ឋកម្មវិធីបុណ្យរបស់ជនជាតិខ្មែរនៅប្រទេសវៀតណាមលោកស៊ុនស៊ូបែប្រធានគណៈកម្មការនាយកសមាគមខ្មែរកម្ពុជាក្រោមបានរៀបរាប់ប្រវត្តិខ្លះៗដែលតាក់ទងនឹងអតីតទឹកដីកម្ពុជាក្រោមក្នុងសម័យអតីតកាលប្រទេសកម្ពុជាជាប្រទេសដែលមានទឹកដីធំធេងហើយត្រូវបានបែងចែកជា3ដែលមានខ្មែរលើដែលសព្វថ្ងៃស្ថិតនៅក្នុងប្រទេសថៃគឺខ្មែរសេរិន ខ្មែរកណ្ដាលគឺកម្ពុជាបច្ចុប្បន្ននិងខ្មែរក្រោមដែលអតីតកាលយើងហៅថាព្រៃនគរដែលបច្ចុប្បន្នស្ថិតនៅក្នុងប្រទេសវៀតណាមកាលចុងសតវត្សទី13ហ្នឹងយើងមានវាយគ្នាជាមួយយើងហៅសុគតទេវាយគ្នាជាមួយពួកសៀមទាំងនៅសុគតទេនឹងមួយទៅហើយនាំឲ្យមានវិបត្តិជាមួយសៀមតាំងពីចុងសតវត្សទី បីហួយទៅហើយដល់សតវត្សទី8គ្នាតទៅទៀតសតវត្សទី14ក៏មានវាយគ្នាសៀមលុកមកដល់អង្គរហើយសតវត្សទី15មានន័យថា1432ហ្នឹងបរាជ័យខ្មែរយើងហ្នឹងបាទពញាយុទ្ធហ្នឹងលោកបានបោះបង់រាជធានីអង្គរទៅមកខាង ត្បូងមកវិញមុនត្បូងនៅរហូតមកដល់នៅភ្នំវិញមុនទៅទៅលូវែកឧដុង្គហ្នឹងហើយម្លោះហើយវាមានការឈ្លោះគ្នាជាមួយសៀមហ្នឹងហើយយើងនៅសតវត្សទី16យើងនៅជាមហាអំណាចនៅឡើយជាមួយប្របាទអង្គចន្ទទី1ហ្នឹងក៏ប៉ុន្តែដល់ចុងសតវត្សទី16យើងភ័ព្វវាសនាអាក្រក់ យើងពួកសៀមនឹងបានមកបាត់ទៅបានមកកំទេចរាជធានីលង្វែកឡើយចាប់ពីនឹងទៅយើងទន់ខ្សោយដោយសារយើងបាត់បង់រាជធានីនឹងហើយមានវិបត្តិផ្ទៃក្នុងយើងទៀតដោយសារអញ្ចឹង ជាញឹកញយមានសារព័ត៌មានបរទេសមួយចំនួនតែងចុះផ្សាយពីបញ្ហានេះនិងការបង្ហោះ website ពីបណ្ដាសមាគមខ្មែរក្រមនៅបណ្ដាប្រទេសមួយចំនួនផងដែរ មានការលើកឡើងខ្លះទៀតក៏បានចោទសួរថានៅក្នុងកម្មវិធីសិក្សារបស់កូនខ្មែរពុំមានបញ្ចូលការសិក្សាផ្នែកប្រវត្តិសាស្ត្រដែលតាក់ទងទៅនឹងទឹកដីកម្ពុជាក្រោមសម្រាប់ការបាត់បង់ទឹកដីកម្ពុជាក្រោមក្រសួងអប់រំយើងបានសរសេរនៅក្នុងប្រវត្តិសាស្ត្រសម្រាប់ឲ្យកូនខ្មែរយើងរៀនគឺនៅថ្នាក់ទី11គឺយើងបានសរសេរបញ្ជាក់អំពីព្រឹត្តិការណ៍នៃការបាត់បង់នោះយើងដឹងហើយថាតាមប្រវត្តិសាស្ត្រគឺ ចាប់តាំងពីសតវត្សទី15រហូតទៅដល់សតវត្សទី14បានទឹកដីកម្ពុជាក្រោមបាត់បង់ទាំងស្រុងហើយការបាត់បង់នេះមិនមែនបាត់ម្ដងទាំងស្រុងទេយើងដឹងហើយរយៈពេលវែងពីសតវត្សទី15មកបាត់បន្តិចម្ដងតាមរជ្ជកាលនៃអ្នកគ្រប់គ្រងនៃខ្សត្រគ្រប់គ្រងនីមួយៗបាទអញ្ចឹងមិនមែនមានន័យថាបាត់ទាំងស្រុងមួយពេលទេគឺ មួយឆ្នាំតិចមួយឆ្នាំបន្តិចមួយឆ្នាំបន្តិចទៅរហូតទៅដល់យើងគិតថាពីសតវត្សទី15រហូតដល់សតវត្សទី14ទៅវាបាត់បង់ទឹកដីនេះទាំងស្រុងនេះគឺយើងមានបង្ហាញនៅក្នុងការសិក្សានៃថ្នាក់ទី11ប្រវត្តិសាស្ត្រខ្មែរយើងអ្នកវិភាគជាច្រើនបានលើកឡើងថាបញ្ហាប្រវត្តិសាស្ត្រគួរទុកជាមេរៀនសំខាន់មួយសម្រាប់កូនខ្មែរជំនាន់ក្រោយសិក្សាដើម្បីធ្វើយ៉ាងណាកុំឲ្យប្រវត្តិសាស្ត្រនោះកើតឡើងម្ដងទៀតការសិក្សានេះគ
cư dương trâu tại miền
chất cầm nứt mũi kịch hạ mình trâu ao miền ca chuan đan nơi ẩm pơ đây mình lõ rồi còn pơ ạ với chấm miên đây miền ca vì sao mai ca luôn hai đam bấy ao côn khmai dương che vị phía nâng vị cha na vận tải rồi rừng rai tiền nút lộc sơn su bé do thả cả bạt bằng tật đầy còn bị chia của men chia cầm hoặc mai tiền sông nút tế lộc bàn bản tốt tơ lơ rồi bóp nay anh đi cúng đi chôm bà răng ni sao mai ca nụ ai bà răng tự đồ khâu trắng bộ bà răng nè và bớt ai chút để thoa chấm bùa mai dương dương ở tiêm ti ở từ vai bà ha chấm muối Việt Nam thế dương hoặc chút để thoa chấm bùa rót hạt bì bà răng sẽ đái ở bàn cổ rốt nhát rót bò sập hia cuốn ai phong hơi đòi autonomat ở bàn bị cua chấm muối rì rót hạt bì bà mai dương phong đái nhát sập hia nó bàn bằng quạt ở thơ tam cá bệnh chay mật tệ khá thả rương ra bộ vật sát ban cá láng nâng bản so tục nộp hiệp mộc mai khá đo mà nữ chùm non cào xong nông rương chỉ trán trở mang kê lược dựng một vị phía nâng xoay rộng vị thị đọt sài thả ta cụ đọt sài đời được biếp ná đầm bấy ao chùm nông mật tập hiếp này bộ tế chất kháng nơi tay mình lại cả nạ lõ bộ sài.